តោះពុកម៉ែបងប្អូនថ្ងៃចុងសប្តាហ៍ថ្ងៃសៅរ៍យើងនាំបងប្អូនយើងបូមប៊ីបូមបន្លាយចាឆ្លាតធ្វើផាត់ឆ្ងាញ់ណាពុកម៉ែបងប្អូនអើយជួយយ៉ាជួយនេះចូល1 គីឡូកន្លះហើយហ្នឹងជលក់ទៀតមកមកទៀតដែរអូបាទមកបងមកបានលុះរួមតោះពុកម៉ែបងប្អូនថ្ងៃចុងសប្តាហ៍ថ្ងៃសៅរ៍យើងនាំបងប្អូនយើងបូមប៊ីបូមបន្លាយហើយត្រីនោះនេះប៉ាន់ក៏ផ្លូវដល់ពុកម៉ែបងប្អូនណាមកគៀតទៅឥឡូវទឹកខាងនោះខាហើយឥឡូវនៅសល់តាមបន្លាយតែយើងចាប់ផ្ដើមឆ្កាបន្លាយយកទៅគៀតយកចាញ់អស់ចាប់ផ្ដើមបូមនេះសកម្មជនកូរ៉េនេះពលករកូរ៉េនេះពលករកូរ៉េធ្លាក់ឈ្មោះឥឡូវគេគេខាន់សែលសិនគេសុំផ្អាកឲ្យបូមប៊ីអស់សិនចាំអស់ប៊ីចាំឡើងទៅកូរ៉េថាបូមយកត្រីទៅងៀតទុកទៅស៊ីនៅកូរ៉េបាទចាប់ផ្ដើមជិះបាវាចាញ់អស់ស្គនចាប់ត្រីនៅបងប្អូនពេលដែលយើងយកអាសម្រាប់នេះចាញ់អស់យើងចាប់ផ្ដើមបូមវាលឿនពេលយើងស្រួលចាប់ត្រីបើយើងបូមនៅតែនឹងពិបាកគៀតនេះវាពិបាកចាប់ត្រីនេះម្ចាស់តំបន់នេះម្ចាស់តំបន់នៅមុខគេយកទៅឆ្លាតទៅអស់អ្នកខាងក្រោយគេស្អីទៅស្អីទៅអាខាងមុខអត់បាទេបើដល់បាក្រោយគេនេះប្រៃអត់ចោលទេទៅជាប់ទៅនឹងខាន់អានេះគាត់នេះដបងបោះចាឆ្លាតឆ្លាតត្រីនៀកទៅសាត្រីមានបន់ណាចូលមកធ្វើផាត់ឆ្ងាញ់ណាពុកបងប្អូនអើយធំជួយយ៉ាបានបុត10យកទៅអាំងvà phụ vào con này đi con đã hơn từ kiết là con ban chặt á một môn đầy và đi trộm một cái lô cả lá đó này đại cho linh đấy đại chơi nhỉ đây là tự chịu lộ bừng tôm này
lợi tôi tao đó ta thông tao ấy đấy bồn kia nhìn thấy à chết mà mấy à chết à chết cứ đâu ôi làm không chết mà ta bà có không lấy vô bông bạch bông máu anh mình nó thì phải sẽ phá nước bom bom ấy đánh bé nó cũng có mua hết ngon đánh ở trong cũng cái tôi cho tay salad này tôi chặt tôm ngon rồi tôi gấp mặt ngày nữa bé nè đây sao con này đây